គុណលោកគ្រូសម្រាប់ការឆ្លើយសំណួរមួយនេះអញ្ចឹងមួយវិញទៀតលោកគ្រូដោយសារតនៅ CC យើងវគ្គ soft skill ក៏យើងមានបើកដែរហើយជាក់ស្ដែងគឺយើងដំណើរការវគ្គនេះនៅពាក់កណ្ដាលខែមករាឆ្នាំ2025ហ្នឹងអញ្ចឹងលោកគ្រូអាចចែករំលែកបន្តិចបានទេថាហេតុអ្វីបានជាអ្នកចូលរួមហើយជាពិសេសគាត់ជាគណនេយ្យករគាត់ចូលគាត់គួរតែចូលសិក្សានៅថ្នាក់មួយនេះលោកគ្រូ បាទ ចា៎ OK ដូចខ្ញុំជំរាបអញ្ចឹងថ្នាក់នេះជាទូទៅយើងដាក់នៅមុនវគ្គPP 3ចុងក្រោយ ចា៎ គេដែលដែលណយនិយាយមុនហ្នឹងថាគឺវគ្គ3ចុងក្រោយគឺមានវគ្គតាក់ទងជាមួយនឹងការសរសេរaccounting policy តាក់ទងវគ្គថាធ្វើ budgeting ហើយនិងវគ្គធ្វើរបាយការណ៍ហិរញ្ញវត្ថុ OK ពីព្រោះវគ្គ3ហ្នឹងគឺកម្រិត management ឬហៅថា manager accounting manager អ្នកធ្វើអញ្ចឹងអាវគ្គនេះគឺនៅពីមុនហ្នឹង ចា៎ នៅពីមុនអញ្ចឹងមានន័យថាយើងចង់ឲ្យគាត់ឆ្លងកាត់អាហ្នឹងដើម្បីអាចគាត់ត្រៀមខ្លួនឡើងទៅធ្វើជា manager អញ្ចឹងក្នុងវគ្គហ្នឹងគឺដូចជាជំរាបដែរគឺថាវាក្រៅតែអំពីក្រៅតែអំពីអឺអឺជំនាញក្នុងការទំនាក់ទំនងគឺក៏វាមានតាក់ទងជាមួយនឹងជំនាញអ្នកគ្រប់គ្រងក៏ប៉ុន្តែជំនាញអ្នកគ្រប់គ្រងនេះខ្ញុំចង់លើកឡើងទៀតថាជំនាញអ្នកគ្រប់គ្រងសម្រាប់អ្នកគ្រប់គ្រងថ្មីថ្មោងមិនមែនសម្រាប់អ្នកដែលគេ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 ធ្វើ manager រាប់ឆ្នាំហើយណាព្រោះហេតុអីយើងឆ្លងពីដំណាក់កាលជា supervisor ឡើងទៅ manager ចឹងមានន័យថាយើងត្រូវមានថ្នាក់ក្រោមមានថ្នាក់ក្រោមយើងអញ្ចឹងថ្នាក់ក្រោមយើងកាលណាយើងអត់មានជំនាញក្នុងការគ្រប់គ្រងយើងគ្រប់គ្រងមនុស្សអត់កើតទេយើងគ្រប់គ្រងមនុស្សអត់កើតទេអញ្ចឹងនៅក្នុងហ្នឹងគឺថ្នាក់គ្រប់គ្រងហ្នឹងគឺមានតាំងពីរបៀបក្នុងការធ្វើផែនការណាអញ្ចឹងក្នុងនាមយើងជា manager ជា accounting manager យើងត្រូវមានត្រូវមានធ្វើចេះក្នុងរៀបចំក្នុងការធ្វើផែនការចេះក្នុងការដឹកនាំក្រុមការងារយើងចេះក្នុងការកំណត់ដែលយើងហៅថា KPI ណាមានន័យថា Key Performance Indicator ហ្នឹងគឺកំណត់គោលដៅកំណត់ស្អីដែលយើងចង់បានគាត់ណាចេះវាតម្លៃវាតម្លៃហើយធម្មតាកាលណាយើងដឹកនាំមនុស្សវាមនោសញ្ចេតនាមនុស្សវាមិនមិនម៉ាស៊ីនណាអញ្ចឹងវាយើងត្រូវយល់ពីអារម្មណ៍បុគ្គលិកយើងថាតើមានស្អីដែលសម្គាល់ស្គាល់ថាគាត់នឹងកំពុងបាក់ទឹកចិត្តណាតើយើងធ្វើកាយវិការអីខ្លះដែលអាចនឹងធ្វើឲ្យគាត់បាក់ទឹកចិត្តអីអានឹងជៀសវាងនៅក្នុងនោះគឺរៀបរាប់យ៉ាងលម្អិតថាតើយើងក្នុងនាមជាយើងជាជា manager ថ្មីថ្មោងហ្នឹងតើយើងគួរតែយកចិត្តទុកដាក់ល្មិចហើយគួរតែជៀសវាងរបៀបម៉េចហើយគួរតែសង្កេតរបៀបម៉េចទាំងអស់ហ្នឹងហើយក្នុងមានអស់លម្អិត ចាចាចាអរគុណលោកគ្រូ។